សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ៊ំសំអាតនៅលីកាដូលោកត្រូវប្រុងប្រយ័ត្នខ្លួននៅពាកសម្ដីរបស់អស់លោកມັນមិនមែនជាសិទ្ធិបច្ចេកទេសអស់លោកមានបានគិតទេលោកឯងមានបានគិតអំពីគ្រោះថ្នាក់សម្រាប់ប្រជាពលរដ្ឋទេលោកឯងទៅនឹងខ្លែង តាមរយៈវត្ថុក្រៅប្រទេសមួយនៅយុគមួយនេះតើប្រឹមលោកឯងត្រូវយល់លោកឯងបើសិនលោកឯងធ្វើអញ្ចឹងលោកឯងក៏មិនរួចខ្លួនដែរខ្ញុំសូមប្រមាណទុកជាមុនណាណាចង់ថាឯងថាទៅខ្ញុំប្រមាណលោកឯងទុកជាមុនខ្ញុំនិយាយលោកអ៊ំសំអាតនៃអង្គការលីកាដូលីកាដូ ចលនានានជាទីមេត្រីប្រជាពលរដ្ឋមួយចំនួនផ្ទុះកំហឹងកាន់តែខ្លាំងដោយសារតែមិនពេញចិត្តនឹងរឿងអញ្ញាធម៌ចាប់សកម្មជននយោបាយនិងសកម្មជនសង្គមដាក់ពន្ធនាគារជាបន្តបន្ទាប់ពួកគេចាត់ទុកការចាប់ខ្លួននេះថាជារឿងអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ដើម្បីបំបិទមាត់កុំឲ្យពួកគេរិះគន់រដ្ឋាភិបាលចលនាវ៉ែនសូមេតរីកាព័ត៌មាននេះ សកម្មជនការពារព្រៃឈើនៅខេត្តក្រចេះលោកហេងស្រស់ថ្លែងនៅថ្ងៃទី9សីហាថាលោកឈឺចាប់យ៉ាងខ្លាំងនៅពេលឃើញអាជ្ញាធរចាប់លោកក្រុងឈុននិងក្រុមអ្នកតវ៉ាគ្រប់គ្រងគាត់ដាក់គុកដោយអយុត្តិធម៌ប្រមាណ2សប្តាហ៍កន្លងមកនេះលោកបន្ថែមថាការចាប់ខ្លួននេះមិនបានផលចំណេញអ្វីដល់ជាតិឡើយផ្ទុយទៅវិញធ្វើឲ្យប្រជាពលរដ្ឋកាន់តែឈឺចាប់ព្រោះបាត់បង់សិទ្ធិសេរីភាពសម្ដែងមតិទាមទារឲ្យរដ្ឋាភិ
มชนได้ก่อเถื่อการเปียปอนแต่เรื่องกลุ่มแดนสกามชนเถื่อการเปียปอนอยู่มวยนังป่าท่านสกามชนได้เถื่อการเปียปอนอยู่มวยไอทรีสกามชนได้เถื่อการเปียปอนอยู่มวยนังการมากรวิจิกากำเริงให้แต่เราสกามชนหนึ่งนุกจำนายกรมประชีพร้อนในแคดบันตีมินเจย์หนึ่งแคดเปรย์เวงเวงปราบซีสไรท่าลูกรองชนหนึ่งมนุษย์มวยจำนวนเตี้ยได้หลายหน้าทอจับครวนทำไมทำไมนี้เชี่ยมนุษย์สโลตรองมันบานปปรดเขาฉบับเอาไว้ตีโดยชนะตลาดก้าตรายแต่ดาวแรงปูกอดเจ็บบันต้อนเนื่องโดยอัดแหลกคันกรมปูรอดแตงนี้บัญเจียเตียธาเนี่ยตามด้านสถานการณ์ขนมปุ๋ยแต่แต่ประชุมคณีริกลรัฐาภิบาลจมพูกาจับครูนปูรอดในตามตกกาแฟปูกอดปรุยบารอมธาประสันบานยาโทในแต่บันต้อจับมนุษย์ดาวอายุเดทอแบบนี้เตี้ยนุปเชียปูรอดหนึ่งอายต่อว่าบันเดงลูกในยุโรปมันไตรจ่อเจนปีดำไนเหนือเปลือกขังหมกเพราะวิจูปัญหาชราญรวงไงกดอดอายตัวโดยบุกปัญไตรวงไงคือเนี่ยเหตุการณ์จำเลยไปโดยตาพี่มวยกดอดกลางอีไอปัญหาบ่มนอลกับชราญใดฉันปัญหานั้นคือไอกดเน่าเหมือนบ้านเข้มสังคมถัดไงนะมวยปัจจัยบรอดไม่เยอะหนึ่งกราวสู้ล่างถึงอ้อนี่ดับใบตุ่มแหลกกดใจตัวทารอดไงนี่กระบอกกดดักนอนในจุดประการหนึ่งเดรชันผมพอดคือขมิ้นเพียบหยบแต่ทัวสำหรับเรียกเป็นอาการเบอร์บาจิจวนตัวเจียกาพรอนไดคลีมีรูปสอบแบบอย่างเราแต่กรอกเชอร์ล่างดำใบกาเปียบเตะเจียดเยิงมุยนี่กลุ่มอ้อยบัดบองและศาสนาได้หรือบังโลกคนแสนเตะเต่าหนึ่งปัญหานี้แนะนำเปี่ยคณะปะประชาชนกัมพูชีหลกสกอิสานเมียนประสาทาการจับคลุนหลกรองชนคือจีเรื่องตรำตรึงดาวซาแต่ลูกในเย่ประเดประดะเขาปีกาเปิดได้อาจเพื่ออรรถทาพิบาลเมียนจมลูกจมวยประเทศจัดคางก็ต้องทำมหาวิระบุรอสบานก็ต้องทำไอ้เจียบไอ้อันบอกรถสบานอันนั้นคือซองในกฎโยเลยว่าก็ปัญหาเวียมันพัดในเลยกฎโยมากกระดับเกาจริงๆเวลือไปจีบตุนกรรมไปเจ็ดตุนแดงประเทศตัวพิการเลือกลางระบบแนวนอนเปียกขณะปะการนำนายนี้ประเทศภายในสัตว์มนุษย์ในสมาคมกาเปียสติมโนอาดฮอกลูกนี้สุขาก็สมกอลทาการจับหลกรองชนสกรรมประชนนโยบายนังสกรรมประชนสังคมบรรโตมองนี้คือจิการรัฐบัตรสัตว์สลายเพียบสำแดงมาเตะระบอบประชีพปรอดลูกเนยแต่เมื่อเคยทาสกรรมมาเพียบระบอบประชีพปรอดแตงนุมันบานประพฤติเขาฉบับเอาไว้เลยโดยฉะนั้นยังเคยทาสกรรมมาเพียบได้ปวกกอดบานโจลตือตามดานคลอมมือหลังปีปัญหาประซังปัญหาไอ้หนึ่งหยุดมนี้ก็ท่าโดยเจียมันเมียนเอาไว้ได้เจียอำเภอนั่งเจียหรือเมื่อฉบับเต้นโดยฉะนั้นมันนั่งท่าตาอาญาทอลูกโยกูกาหรือขอฉบับนะทำไมหมอทูกาขอดคล้วนแต่ตอนเนี่ยได้กรอนแต่โจรวมคลอมมือตามดานเรื่องจังที่ยังอดโยได้นะจับตังไปดามคายใส่หามกยังหายนะเมียนมนุบุญเนี่ยหายตระบานอาญาทอจับคล้วนดับปนธนีเกียเปรย์ซอโดยสาแต่ปูกอดโจรวมต่อว่าอ้อยตลาดกาดอเลนประเทศสหปอนสหจิบกัมพูชีลูกรองชนปอนตายขนมนุกมินสไตรมินพเตปูใบไข่มาเนี่ยคือลูกไตรสุวรรณนาตระบาลัญญาทอดอเลนเว้นการปิดไงตีประมวยใส่หา
បន្ទាប់ពីឃុំខ្លួនលោកស្រីរួចសួរចម្លើយអស់ពីយប់នៅអធិការដ្ឋាននគរបាលខណ្ឌចំការមននិងនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញពួកគេត្រូវបានចោទប្រកាន់ពីបទញុះញង់បង្កអសន្តិសុខនៅក្នុងសង្គមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីជាទីមេត្រីតំណាងអង្គការសង្គមស៊ីវិលគ្រងនឹងដាក់ញត្តិទៀមទាត់ទៅស្ថាប័នផ្សេងផ្សេងទៀតក្នុងនោះមានទាំងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យដោះលែងលោករងឈុនដែលជាមេដឹកនាំសហជីពដ៏សកម្មក្នុងការការពារសិទ្ធិកម្មករនិងយុត្តិធម៌សង្គមការគ្រងដាក់ញត្តិនេះក្រោយពីអង្គការចំនួន3រួមមានតំណាងមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍអង្គការ Confrel និងតំណាងសមាគមសិទ្ធិមនុស្សអាត6បានជួបជាមួយនឹងឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាកាលពីថ្ងៃទី7ខែសីហាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំអេងលើកឡើងថាស្ថានទូតសហរដ្ឋអាមេរិកគាំទ្រអង្គការសង្គមស៊ីវិលយ៉ាងខ្លាំងនៅក្នុងការទាមទារឲ្យដោះលែងលោករងឈុននេះចាសសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកទីនសការីយ៉ាជាមួយនឹងលោកយងកំអេងអំពីបញ្ហានេះដូចតទៅលោកយងកំអេងបាទកាលពីសប្តាហ៍មុនខាងអង្គការសង្គមស៊ីវិលបានជួបទូតអាមេរិកតទៅនឹងការចាប់ខ្លួនលោករងឈុននឹងមកទល់ពេលនេះតើខាងអង្គការសង្គមស៊ីវិលនឹងធ្វើអ្វីបន្តទៀតបាទបាទជារួមគឺអង្គការសង្គមស៊ីវិលគឺយើងនៅតែមានសេរីភាពបញ្ហាការរត់សេរីភាពរបស់ប្រជាពលរដ្ឋក៏ដូចជាប្រជាធិបតេយ្យក៏ដូចជាក្តែគាត់ធ្វើបាតកម្មទៀមទាតតវ៉ាទៀមទាអីហ្នឹងគឺសង្គមស៊ីវិលនៅតែតាមឃ្លាំមើលបាទអំពីការអនុវត្តសិទ្ធិសេរីភាពរបស់គាត់ណាបាទក៏យើងនឹងមានសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទៅទៀតបាទពីការព្រួយបារម្ភនឹងទៅទៀតបាទនៅពេលណាដែលយើងមានព័ត៌មានបន្ថែមទៀតបាទគឺអ្វីដែលជាសកម្មភាពដែលសង្គមស៊ីវិលអាចធ្វើទៅថ្ងៃមុខទៀតនោះបាទហើយក៏យើងនឹងបន្តជួបពិភាក្សាជាមួយនឹងអ្នកពាក់ព័ន្ធផ្សេងៗទៀតបាទតាមលទ្ធភាពដែលអាចធ្វើទៅបានបាទជាមួយនឹងខាងទូតឬក៏អ្នកពាក់ព័ន្ធផ្សេងៗទៀតបាទដើម្បីបង្ហាញនៅកង្វល់ក៏ដូចជាព័ត៌មានជាពាក់ព័ន្ធនឹងសេរីភាពគោលការណ៍នៃការអនុវត្តសេរីភាពជាទូទៅបាទហើយនឹងការធ្វើម៉េចឲ្យការបញ្ចេញមតិក៏ដូចជាការអនុវត្តសិទ្ធិសេរីភាពនោះកាន់តែមានភាពប្រសើរឡើងហើយក៏កុំឲ្យការអនុវត្តសិទ្ធិសេរីភាពនោះគឺប្រឈមជាមួយនឹងផ្លូវច្បាប់ឬក៏ការចាប់ដាក់ពន្ធនាគារណាចាក់តងទៅនឹងជួបអ្នកពាក់ព័ន្ធផ្សេងទៀតនឹងមានក្រុមជួបទូតណាខ្លះថែមទៀតក៏ស្ថាប័នណាថែមទៀតបាទយើងមិនទាន់បានក្រុមជួបនៅឡើយទេព្រោះដោយសារតែឡប់ហើយជាសប្តាហ៍ក្រោយហ្នឹងបានយើងគិតបាទព្រោះដោយសារតែឡើយនេះទោះហើយដោយសារយើងថ្ងៃសៅរ៍ថ្ងៃអាទិត្យទៅយើងបានមានពេលទៅជួបគេបន្តទៀតបាទបាទបាទលោកខ្ញុំកុំអេងមួយទៀតតកតងករណីដែលជួបទូតអាមេរិកហ្នឹងអាចរំលឹកបានទេតើខាងគេរត់ទូតលោកបានសន្យាអ្វីខ្លះដែរពិសេសគឺករណីលោករងឈុននេះបាទជាទូទៅទូតអាមេរិកគឺគេបង្ហាញចំហក្នុងការគ្រប់គ្រងទៅលើការអនុវត្តនៅគោលការណ៍ជាធិបតេយ្យសេរីភាពក៏ដូចជាសិទ្ធិមនុស្សនៅកម្ពុជាណាបាទហើយខណ្ឌផុតគឺគេក៏មានការព្រួយបារម្ភអំពីសេរីភាពនៃការបញ្ចេញមតិដែរសិនបើមានការក្នុងករណីដែលមានការចាប់ខ្លួនអីចឹងណាបាទហើយខាងស្ថានទូតក៏គេនឹងបន្តក្រុមមើលតទៀតដែរបាទបាទមួយទៀតលោករងឈុនត្រូវបានគេស្គាល់ថាជាមេដឹកនាំសហជីពដ៏សកម្មពិសេសនៅក្នុងការដឹកនាំធ្វើបាតកម្មជាដើមចំពោះអង្គការសង្គមស៊ីវិលវិញមកទល់ពេលនេះតើក្រៅពីការចេញសេចក្តីថ្លែងការណ៍ការជួបទូតអាមេរិកតើមានផែនការណាមួយជាក់លាក់ដាក់ញត្តិឬក៏ដាក់លិខិតទៅរដ្ឋាភិបាលដើម្បីឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឲ្យគ្រប់សិទ្ធិមនុស្សពិសេសដល់លោករងឈុនវិញទេបាទបាទបញ្ហាហ្នឹងគឺយើងកំពុងតែជជែកគ្នាដែរបាទសារតែសង្គមស៊ីវិលយើងត្រូវការតិចគ្នាត្រូវការឲ្យមានការយល់ស្របមួយគ្នាបាទនៅក្នុងការធ្វើប្រតិកម្មបន្តទៀតជាមួយនឹងជាផ្សេងជាមួយនឹងរាជរដ្ឋាភិបាលដែរបាទអញ្ចឹងប៉ុន្តែដោយសារថាសង្គមស៊ីវិលមិនទាន់បានតិចគ្នាមិនទាន់បានតិចគ្នាបានពីផែនការថាតើការដាក់ញត្តិនោះរបៀបម៉េចបាទបានជារួមគឺនឹងក៏ជាមធ្យោបាយមួយដែលក្នុងចំណោមមធ្យោបាយនានាដែលយើងបានជ្រើសរើសដែរបាទយើងក៏ការបង្ហាញអំពីកង្វល់របស់យើងទៅរដ្ឋាភិបាលផ្ទាល់ដែរប៉ុន្តែជាមួយគ្នានោះក៏យើងបានបង្ហាញពីកង្វល់របស់យើងដំបូងគេទៅកាន់រដ្ឋាភិបាលក៏ដូចជាសាធារណជនរួចហើយតាមសេចក្តីថ្លែងការណ៍ហ្នឹងបាទពីការព្រួយបារម្ភអំពីសេរីភាពក៏ដូចជាការ
ស្នើសុំឲ្យដោះលែងរុកយងរងឈុននៃចិត្តអរហ្នឹងបាទហ្នឹងគឺយើងបានធ្វើកន្លងមកឲ្យដែរបាទប៉ុន្តែក៏យើងនឹងតាមដានពីការស្ថានភាពនៃការវិវត្តហ្នឹងហើយនឹងអាចនឹងធ្វើការបន្តទៅទៀតបាទបាទក្រៅពីអង្គការសង្គមស៊ីវិលតាមដានពីការវិវត្តការរំលោភសិទ្ធិមនុស្សនេះហើយយើងឃើញថាអង្គការសង្គមស៊ីវិលកាលពីមុនគឺសកម្មណាស់នៅក្នុងការជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចគោរពសិទ្ធិមនុស្សហើយពិសេសគឺការចូលរួមទាមទារនៅអំពើអយុត្តិធម៌សង្គមហើយនឹងទាមទារឲ្យគោរពសិទ្ធិមនុស្សនេះអង្គការសង្គមស៊ីវិលក្រូននឹងធ្វើបាតកម្មទេអំពីបញ្ហានេះអង្គការសង្គមស៊ីវិលនៅពេលនេះយើងគ្មានយើងមិនទាន់យើងគ្មានកម្រងណាមួយធ្វើបាតកម្មទេបាទហើយកន្លងមកក៏យើងអង្គការសង្គមស៊ីវិលក៏យើងមិនធ្លាប់ហើយយើងមិនបានធ្វើបាតកម្មនៅក្នុងការទៀមទានដែរបាទគាត់ថាអ្វីដែលសំខាន់គឺយើងទៀមទានៅក្នុងរូបភាពមួយលក្ខណៈមួយដែលវាមានដែលឈលលើនៅមូលដ្ឋានភស្តុតាងហើយនឹងការទៅចែកវិភាសាគ្នាប៉ុន្តែនៅក្នុងនោះគឺយើងឃើញថាមានក្រុមមានអ្នកដែលធ្វើទៀមទាតវ៉ាឲ្យដោះលែងហ្នឹងគឺអង្គការសង្គមស៊ីវិលយើងគឺចូលរួមតាមដានហើយនឹងឃ្លាំមើលអំពីការអនុវត្តសេរីភាពហ្នឹងបាទព្រោះដោយសារថារឿងដែលសំខាន់បំផុតរបស់អង្គការសង្គមស៊ីវិលហ្នឹងគឺយើងអត់អាចទៅធ្វើបាតកម្មទៀមទាអីមកអីជាលក្ខណៈករណីហ្នឹងជុំវិញនៅបញ្ហាការអនុវត្តគោលការណ៍ហ្នឹងគឺយើងធ្វើអមថាយើងធ្វើការយើងលើកកម្ពស់ទៅលើគោលការណ៍រួមជាទូទៅក្នុងការលើកកម្ពស់សេរីភាពលើកកម្ពស់សិទ្ធិមនុស្សប្រជាធិបតេយ្យហ្នឹងគឺទីមួយគឺយើងធ្វើជារូបភាពឧទាហរណ៍ថាបើសិនជាក្នុងករណីដែលធ្វើបាតកម្មធ្វើអីនោះទោះឡាការធ្វើក្នុងការលើកកម្ពស់ទៅលើគោលការណ៍រួមមកពាក់ព័ន្ធលើការលើកកម្ពស់សិទ្ធិមនុស្សទិវាសិទ្ធិមនុស្ស10ធ្នូអីជាដើមណាបាទយើងធ្វើប៉ុន្តែករណីដែលកើតឡើងចំពោះប្រជាពលរដ្ឋចំពោះគុំស៊ីវិលនេះគឺយើងជាទូទៅយើងចូលរួមនៅក្នុងការតាមដានតែនឹងយើងអន្តរាគមផ្សេងៗទៅតាមរូបភាពផ្សេងៗឬក៏ទៅតាមវិជ្ជាជីវៈរបស់អង្គការសង្គមស៊ីវិលយើងធ្លាប់ធ្វើកន្លងមកបាទបាទលោកយើងក៏បានករណីលោករងឈុននេះគឺអ្នកច្បាប់បានលើកឡើងថាជាការចាប់ខុសច្បាប់ទៅទៀតហើយមួយទៀតក៏គេចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សដែរហេតុអីបានជាសង្គមស៊ីវិលធ្វើការចេញមុខតវ៉ាទាមទារដោយដល់យុវជនកំពុងតែធ្វើនេះបាទព្រោះអនាគតរបស់អង្គការសង្គមស៊ីវិលគឺយើងបដិបដាលឲ្យប្រជាពលរដ្ឋមានការយល់ដឹងអំពីសិទ្ធិអំពីសេរីភាពនៅក្នុងសង្គមបាទហើយអង្គការសង្គមស៊ីវិលដែលបង្កើតឡើងទាំងអស់នេះមួយចំនួនហ្នឹងបាទគឺមិនមែនបានន័យថាបង្កើតឡើងដើម្បីធ្វើបាតកម្មទេប៉ុន្តែមតិយោបាយដែលយើងដោះស្រាយបញ្ហាសង្គមយើងមានមតិយោបាយដីឡៃដីឡៃពីគ្នានៅក្នុងការធ្វើកិច្ចការណាបាទប៉ុន្តែក៏អង្គការសង្គមស៊ីវិលគឺមានអាណត្តិការងាររបស់ខ្លួនដីឡៃពីគ្នាណាបាទប៉ុន្តែអ្វីដែលជាអាណត្តិការងាររួមនោះគឺការលើកកម្ពស់សេរីភាពហើយនិងការបញ្ចេញមតិអីជាហោហែបាទដោយសារថានៅក្នុងបរិបទបច្ចុប្បន្ននេះគឺយើងឃើញថាអង្គការសង្គមស៊ីវិលដែលភាគច្រើនគឺគាត់បានធ្វើកិច្ចការបដិបត្តិអំពីសិទ្ធិអំពីសេរីភាពដល់ប្រជាពលរដ្ឋឲ្យបានកាន់តែទលំទលាយកាន់តែច្រើនបាទហើយនឹងការឃ្លាំមើលបាទអំពីការរំលោភសិទ្ធិមនុស្សការរំលោភសេរីភាពបច្ចេកទេសជាដើមបាទអញ្ចឹងអាហ្នឹងគឺជារឿងសំខាន់ដែលការកំណត់របស់អង្គការសង្គមស៊ីវិលហ្នឹងបាទមួយទៀតករណីដែលក្រុមយុវជនដែលធ្វើបាតកម្មទាមទារលរងឈុនមានគ្រូបង្រៀនមានកម្មករមួយចំនួនដែរនេះមានការបង្ក្រាបពីអាជ្ញាធរហើយក៏មានការចាប់ខ្លួនដល់ហ្នឹងខាងទូតអាមេរិកវិញមានមតិយោបល់បែបណាដែរហើយមានទស្សនៈបែបណាចំពោះបញ្ហានេះចំពោះស្ថានទូតអាមេរិកគាត់ថាបញ្ជាក់អំពីតាមដានមើលអំពីការវិវត្តជាបន្តទៀតដែរបាទតាមបញ្ជាក់ចឹងដែរបាទហ្នឹងគឺការបញ្ជាក់ពីខាងគាត់បាទបាទអរគុណលោកយើងកំបីចុងក្រោយលោកមានអ្វីបន្ថែមបាទជាចុងក្រោយខ្ញុំថាយើងទៀមទាឲ្យអាជ្ញាធរបាទឲ្យមានសមត្ថកិច្ចហ្នឹងធ្វើយ៉ាងណាគឺគួរតែមានការអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ហើយនឹងការលើកកម្ពស់សេរីភាពបច្ចេកទេសរបស់ជាពលរដ្ឋហ្នឹងឲ្យបានទលំទលាយបាទកុំឲ្យជាពលរដ្ឋលោកមានការព្រួយបារម្ភអំពីការបច្ចេកមតិរបស់គាត់ទៅកាន់សាធារណជនក៏ដូចជាបង្ហាញនៅការព្រួយបារម្ភរបស់គាត់ផ្សេងផ្សេងបាទនៅក្នុងការទៀមទាឲ្យរដ្ឋាភិបាលឆ្លើយតបជាវិជ្ជមានចំពោះបញ្ហារបស់ពលរដ្ឋហ្នឹងបាទបាទអរគុណច្រើនលោកយងកំបីបាទអរគុណសូមជម្រាបលាបាទបាទអរគុណបាទជម្រាបលាបាទ
លោកនាងកញ្ញាទើបបានស្ដាប់បទសម្ភាសន៍របស់លោកទីនសការីយ៉ាជាមួយនឹងលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពអំពីគម្រោងរបស់អង្គការសង្គមស៊ីវិលក្នុងការទាមទារឲ្យដោះលែងលោករងឈុនលោកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពីការទាមទារឲ្យដោះលែងលោករងឈុននេះដែរក្រុមអង្គការសង្កេតការដើម្បីការពារអ្នកការពារសិទ្ធិមនុស្សហៅកាត់ថា OBS ថ្កោលទោសចំពោះការចាប់ខ្លួនប្រធានសហភាពសហជីពកម្ពុជាលោករងឈុននិងអំពាវនាវឲ្យអាជ្ញាធរក្រុងភ្នំពេញដោះលែងលោករងឈុនជាបន្ទាន់និងឥតលក្ខខណ្ឌអង្គការនេះបានពិពណ៌នានៅក្នុងលិខិតអំពាវនាវជាចំហមួយកាលពីថ្ងៃទី6ខែសីហាថាការចាប់ខ្លួនលោករងឈុនគឺជាការយាយីតាមអំពើចិត្តរបស់អាជ្ញាធរក្នុងបំណងដាក់ទណ្ឌកម្មទៅលើសកម្មភាពការពារសិទ្ធិមនុស្សដោយស្របច្បាប់របស់មេដឹកនាំសហជីពល្បីឈ្មោះរូបនេះអង្គការដដែលនេះលើកឡើងទៀតថាទង្វើនេះបង្កើនការព្រួយបារម្ភពីការដាក់សម្ពាធកាន់តែខ្លាំងទៅលើសេរីភាពបញ្ចេញមតិរបស់សហជីពឯករាជ្យនិងអ្នកការពារសិទ្ធិមនុស្សក្នុងលិខិតដដែលក្រុមអង្គការសង្កេតការដើម្បីការពារអ្នកការពារសិទ្ធិមនុស្សដែលជាបណ្ដុំអង្គការការពារសិទ្ធិមនុស្សនឹងមានដៃគូជាអង្គការធំៗចំនួន2គឺសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សហៅកាត់ថា FIDH និងអង្គការពិភពលោកប្រឆាំងទារុណកម្មហៅកាត់ថា OMCT អំពាវនាវជាចំហឲ្យមានការចូលរួមសរសេរលិខិតទៅអ្នកដែលអង្គការនេះចាត់ទុកថាជាអ្នកពាក់ព័ន្ធនៅក្នុងការចាប់ខ្លួននិងមានឥទ្ធិពលអាចដោះលែងលោករងឈុនអ្នកទាំងនោះរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកកៅរិទ្ធរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនប្រធានគណៈកម្មាធិការសិទ្ធិមនុស្សលោកកៅរេមីប្រធានគណៈមេធាវីកម្ពុជាលោកសួនវិសាលនិងតំណាងកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិលោកនៃសំអុលអង្គការអន្តរជាតិមានមូលដ្ឋាននៅអឺរ៉ុបទាំងនេះក៏សម្គាល់ថាការចាប់ខ្លួនលោករងឈុនកើតឡើងក្រោយពេលដែលលោកហ៊ានចេញសេចក្តីថ្លែងការណ៍ជំនួសពលរដ្ឋដែលបានត្អូញត្អែពីការបាត់បង់ដីស្រែដោយសារតែការបោះបង្គោលព្រំដែននៅក្នុងខេត្តត្បូងឃ្មុំលើសពីនេះការចាប់ខ្លួនលោករងឈុនបានធ្វើឡើងភ្លាមៗក្រោយលោកបានផ្ដាល់បទសម្ភាសឲ្យសារព័ត៌មានដោយពិភាក្សាបន្ថែមលើការត្អូញត្អែរបស់ពលរដ្ឋនិងការឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលដែលចាត់ទុកការលើកឡើងពីកង្វល់របស់ពលរដ្ឋនោះថាជាព័ត៌មានមិនពិតមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនប្រាប់អាស៊ីស្រីកាលពីថ្ងៃសុក្រទី7ខែសីហាដោយហៅការជំរុញឲ្យដោះលែងលោករងឈុននេះថាជាការធ្វើឡើងដើម្បីការពារកូនចិញ្ចឹមរបស់អង្គការអន្តរជាតិទាំងនេះឲ្យរួចផុតពីការទទួលខុសត្រូវតាមច្បាប់បើទោះជាយ៉ាងណាមានអង្គការអន្តរជាតិនិងសហជីពអន្តរជាតិធំធំជាច្រើនបានចេញសេចក្តីថ្លែងការណ៍បន្តបន្ទាប់អំពាវនាវឲ្យដោះលែងនិងទម្លាក់ចោលបទចោទប្រកាន់ប្រឆាំងលោករងឈុនជាបន្ទាន់អង្គការទាំងនោះអំពាវនាវឲ្យរដ្ឋាភិបាលធានាថាអ្នកការពារសិទ្ធិមនុស្សអាចបំពេញសកម្មភាពសិទ្ធិមនុស្សស្របច្បាប់របស់ពួកគេដោយគ្មានការភ័យខ្លាចចំពោះការសងសឹកនិងការយាយីពីប្រព័ន្ធយុត្តិធម៌នៅកម្ពុជាចលនានានជាទីមេត្រីកាលពីចុងខែកក្កដាកន្លងទៅមានព័ត៌មានបរទេសចេញផ្សាយពីការប្រើប្រាស់នាឡិកាដៃតម្លៃរាប់លានដុល្លាររបស់លោកហ៊ុនសែនព្រមទាំងមានការរិះគន់ថានាឡិកាដៃទាំងនោះអាចជាប់ពាក់ព័ន្ធនឹងអំពើពុករលួយរហូតមកដល់ពេលនេះលោកហ៊ុនសែននិងមន្ត្រីរបស់លោកនៅរក្សាភាពស្ងៀមស្ងាត់មិនបកស្រាយរឿងនេះនៅឡើយទេតើមានមូលហេតុអ្វីបានជាលោកហ៊ុនសែននិងក្រុមមន្ត្រីមិនតបតអំពីបញ្ហានេះចាសសូមលោកលោកស្រីរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតនេះចាសលោកលោកស្រីជាទីមេត្រីងាកមកការចាប់ខ្លួនសកម្មជនគណបកសង្គ្រោះជាតិវិញម្ដងម្ដាយយុវជនគណបកសង្គ្រោះជាតិត្អូញត្អែដោយក្តីបារម្ភពីកូនស្រីបន្ទាប់ពីមន្ត្រីពន្ធនាគារមិនអនុញ្ញាតឲ្យលោកស្រីបានចូលជួបសួរសុខទុក្ខកញ្ញាសកនិកានៅពន្ធនាគារព្រៃសរទេលោកស្រីស្នើសុំឲ្យមេធាវីនិងអង្គការនានាជួយអន្តរាគមទៅអាជ្ញាធរឲ្យលោកស្រីបានចូលជួបកូនស្រីរីឯមន្ត្រីសិទ្ធិមនុស្សយល់ថាមន្ត្រីពន្ធនាគារគួរតែពិនិត្យសារឡើងវិញចំពោះករណីនេះនិងគួរតែអនុញ្ញាតឲ្យស្មារតីគ្នាចំពោះអ្នកជាប់ឃុំទាំងអស់
ម្ដាយរបស់យុវជនគណបកសង្គ្រោះជាតិគឺកញ្ញាសកានិកាថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យអាស៊ីសេរីដឹងថាលោកស្រីបានទៅពន្ធនាគារព្រៃសរដើម្បីសុំចូលជួបសួរសុខទុក្ខកូនស្រីរបស់លោកស្រីប៉ុន្តែមន្ត្រីពន្ធនាគារប្រាប់ថាត្រូវរងចាំការឃុំខ្លួនរយៈពេល14ថ្ងៃសិនលោកស្រីថាកូនស្រីរបស់លោកស្រីមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់អាជ្ញាធរនោះទេស្របគ្នានេះនៅថ្ងៃទី10ខែសីហានេះលោកស្រីនឹងស្វែងរកកិច្ចអន្តរាគមន៍ពីមន្ត្រីអង្គការសង្គមស៊ីវិលនានាមេធាវីការពារក្តីឲ្យកូនលោកស្រីនិងស្ថាប័នផ្សេងៗឲ្យជួយជំរុញទៅអាជ្ញាធរជាពិសេសខាងមន្ត្រីពន្ធនាគារដើម្បីឲ្យលោកស្រីបានចូលជួបកូនស្រីគេមកស្ដាប់មីងហ្នឹងក៏គេឆ្លាំឆ្លោតដើររោសួរតាមប៉ុស្តិ៍រោទៅអត់ឃើញលហោដើរសួរគ្រប់ប៉ុស្តិ៍គ្រប់ខណ្ឌអីបានគេថ្ងៃប្រហែលជាម៉ោង7អង្គការទៅមកស្ដាប់ថាឃើញហើយនៅពន្ធនាគារមីងហ្នឹងក៏ទៅយកអាវ៉ាន់ពេញអាវ៉ាន់ពេញអីស្ដាប់ពេញទៅក៏គេអត់ដល់សួរទេគេស្គាល់ថា14ថ្ងៃបានឲ្យសួរវាអាយុធនណាចំពោះកូនខ្ញុំព្រោះអីកូនខ្ញុំហ្នឹងវាគ្មានទឹកអីខុសចងអីធន់ស្ងោតឯតាដូចឆ្លន់បោកប្រាស់គេអីព្រោះវាអត់ដែរគ្រាន់តែវាទៅគំត្រូលនឹងទៀមទាយុវជនណាកូនខ្ញុំគ្មានដែរមានរឿងអីទេពីមុនមករឿងអត្រូវអីអីពួកអត់មានដែរខ្ញុំក៏នាំពោឲ្យអង្គការតាមជីវជាតិរបស់អង្គការហ្នឹងហើយនឹងរដ្ឋាភិបាលនិងតឡាការអីជួយឲ្យដោះលែងកូនខ្ញុំមកវិញមកមេធាវីដែលតែងតែការពារក្តីឲ្យសំណុំរឿងគណៈបកប្រឆាំងគឺលោកមេធាវីសំសុគងមានប្រសាសន៍ថាលោកបានទទួលសំណើឲ្យជួយការពារក្តីពីក្រុមគ្រួសារកញ្ញាសកនិកាហើយលោកគ្រូនឹងទៅជួបកូនក្តីរបស់លោកដើម្បីសាកសួរបន្ថែមជុំវិញការចាប់ខ្លួននេះនៅសប្តាហ៍ក្រោយខ្ញុំជាមេធាវីការពារខ្ញុំអត់បានទៅជួបគាត់ដោយសារម្សិលមិញថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ហើយខាងពន្ធនាគារថ្ងៃចុងសប្តាហ៍ជាងការជួបកូនក្តីនឹងហើយជាមិនត្រូវបានអនុញ្ញាតជួបទេខ្ញុំនឹងរកពេលជួបគាត់ក្នុងសប្តាហ៍ក្រោយកាលពីថ្ងៃទី7ខែសីហាអាជ្ញាធរក្រុងភ្នំពេញបានចាប់ខ្លួនយុវជន3រូបក្នុងនោះកញ្ញាសកនិកាគឺជាយុវជនគណបកសង្គ្រោះជាតិក្រោយពីពួកគេបានចេញពីសិក្ខាសាលាមួយនៅភោជនីយដ្ឋានទន្លេបាសាក់2ដែលមានគោលបំណងទៅចូលរួមដាក់ញត្តិនៅស្ថានទូតអាមេរិកស្ថានទូតបារាំងនិងអឺរ៉ុបទាមទាររដ្ឋាភិបាលដោះលែងលោករងឈុនបន្ទាប់មកអាជ្ញាធរបានដោះលែងសកម្មជនបរិស្ថានដែលជាបងប្អូនភ្លោះ2នាក់គឺលោកជុំហួតនិងជុំហួរក្រោយបង្ខំពួកគេឲ្យប្តិតមេដៃឈប់តវ៉ាទៀតប៉ុន្តែអាជ្ញាធរនៅតែបន្តឃុំខ្លួនកញ្ញាសកនិកាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកណុតសាវណ្ណាបានប្រាប់អាស៊ីសេរីថាជនត្រូវចោទគឺកញ្ញាសកនិកាត្រូវបានចាត់ទុកថាជាជនជាប់ឃុំដែលមានលំដាប់ថ្នាក់សន្តិសុខខ្ពស់និងត្រូវដាក់ឲ្យធ្វើចាត់តឡីសាររយៈពេល14ថ្ងៃជាមុនសិនតាមគោលការណ៍ក្រសួងដើម្បីការពារជំងឺឆ្លងផ្សេងៗទើបអនុញ្ញាតឲ្យក្រុមគ្រួសារអាចជួបសួរសុខទុក្ខបានដោយសារគាត់ត្រូវទៅចូលថ្មីជាជំនួយចោតអញ្ចឹងខាងមន្ត្រីក៏គាត់ចាត់ទុកថាត្រូវធ្វើចាត់តាលិស័កផងហើយណាមួយយើងចាត់ទុកថាជាជនជាប់ឃុំដែលមានចំណាត់ថ្នាក់ក្នុងសពគោះអញ្ចឹងការរៀបចំតើតែខាងយើងរៀបចំឯកសារក្រដាសស្នាមអីហើយរៀបចំកន្លែងឃុំឲ្យត្រឹមត្រូវហើយអាហ្នឹងបានគេឲ្យជួបភ្លាមអញ្ចឹងគេពិចារណាយើងមិនអនុញ្ញាតទេលុះត្រាតែមានករណីចាំបាច់វាជាគោលការណ៍របស់រដ្ឋាភិបាលយើងអត់អាចធ្វើល្មើសនឹងគោលការណ៍រួមនឹងបានទេយើងអនុញ្ញាតឲ្យជួបទូសុខទុក្ខវិញធម្មតាប៉ុន្តែឲ្យគាត់ធ្វើចត្តាវិស័កផុតការកំណត់របស់យើងហ្នឹងឲ្យយើងធានាបានថាគាត់មិនមានជំងឺឆ្លងអីហ្នឹងហើយទើបយើងអនុញ្ញាតឲ្យមានការជួបធម្មតាប៉ុន្តែប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថានៅក្នុងច្បាប់នៃការគ្រប់គ្រងពន្ធនាគារមិនមានចែងពីការដាក់ឲ្យធ្វើចាត់តឡីសាក14ថ្ងៃដោយមិនឲ្យក្រុមគ្រួសារទៅជួបសួរសុខទុក្ខនិងបែងចែកអ្នកទោសឲ្យស្ថិតនៅក្នុងលក្ខខណ្ឌណាមួយផ្សេងគ្នានោះទេយើងដឹងហើយថានៅក្នុងស្ថានភាពបច្ចុប្បន្នការបង្ការការពារនៅវិរិសឆ្លងនេះគ្រប់តែស្ថាប័ននឹងស្ថាប័នណាក៏មានការបង្ការអញ្ចឹងដូចគ្នាដែរប៉ុន្តែគាត់ថាឲ្យការបង្ការនឹងឲ្យវាសមហេតុផលដូចទៅនឹងអ្នកដែលជាប់ផ្សេងផ្សេងទៀតកុំឲ្យអ្នកជាប់ផ្សេងផ្សេងទៀតជួបបានហើយយើងធៀបខាំងមិនឲ្យតែគាត់ជាបុគ្គលម្នាក់ឬក៏បុគ្គលណាដែលយើងយល់ថាមិនអាចជួបបានអានឹងវាជាការកម្រិតមួយដែលខុសវាមិនមែនជារឿងផ្លូវច្បាប់ឬក៏មិនមែនជារឿងការបង្ការពិតប្រាកដទេអានឹងវាជារឿងផ្សេងពីនឹងឯកណាយើងបង្ការតែគាត់ម្នាក់ហើយអ្នកដតីទៀតយើងអត់ធ្វើការបង្ការបែបហ្នឹងលោកស្នើបន្តថាមន្ត្រីពន្ធនាគារគួរតែសម្រួលឲ្យខាងក្រុមគ្រួសារកញ្ញាសកនិកាអាចជួបសួរសុខទុក្ខគ្នាបានតាមរយៈការដាក់របាំងកញ្ចក់ឬការរក្សាគម្លាតជាដើមមន្ត្រីសិទ្ធិមនុស្សយល់ឃើញថាសកម្មភាពអាជ្ញាធរដែលបានបង្ក្រាបនិងចាប់ខ្លួនយុវជនដែលបានចូលរួមនៅក្នុងសកម្មភាពសង្គមដូចជាការតវ៉ាដោយសន្តិវិធីទាមទារឲ្យដោះលែងលោករងឈុនជាដើមគឺមិនមែនជាការអនុវត្តច្បាប់ទេ
តែជាការបង្ហាញពីការរឹតបន្តឹងសេរីភាពក្នុងការបញ្ចេញមតិសេរីភាពនៅក្នុងការជួបជុំរបស់ប្រជាពលរដ្ឋដែលបានធានាដោយច្បាប់ជាតិនិងច្បាប់អន្តរជាតិកញ្ញាសកនិកាត្រូវបានអាជ្ញាធរចាប់ខ្លួនក្រោមបទចោទប្រកាន់ថាញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបានបញ្ជូននាងទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី7ខែសីហាម្ដាយរបស់កញ្ញាស្នើសុំឲ្យអង្គការជាតិនិងអន្តរជាតិសង្គមស៊ីវិលបណ្ដាសារព័ត៌មាននានាជួយរកយុត្តិធម៌ឲ្យកូនស្រីដោយជួយជំរុញទៅខាងរដ្ឋាភិបាលឲ្យដោះលែងកូនលោកស្រីឲ្យមានសេរីភាពឡើងវិញលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីប្រធានី Washington នៅឯខេត្តមណ្ឌលគិរីសហគមន៍ជនជាតិដើមភាគតិចបានប្រារព្ធទិវាជនជាតិដើមភាគតិចពិភពលោកលើកទី26និងលើកទី16នៅកម្ពុជានៅក្នុងទីតាំងចំនួន46កន្លែងផ្សេងៗគ្នានៅទូទាំង5ស្រុកក្រោមប្រធានបទស្នើរដ្ឋាភិបាលការពារសុវត្ថិភាពដីធ្លីក្នុងការប្រារព្ធទិវានេះពួកគេមិនបានហែកក្បួនទ្រង់ទ្រាយធំដូចឆ្នាំមុនៗនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវតាអំពីរឿងនេះតំណាងសហគមន៍ជនជាតិដើមភាគតិចលោកគ្រឿងតូឡាប្រាប់អាស៊ីសេរីនៅថ្ងៃទី9ខែសីហាថាក្នុងចំណោម46ទីតាំងដែលពួកគេប្រារព្ធទិវានេះមាន4ទីតាំងដែលមានការជួបជុំមនុស្សច្រើនធ្វើពិធីសែនព្រេនរួមប្រគំតន្ត្រីនិងច្រៀងភាសាជនជាតិដើមភាគតិចជាដើមលោកថាអាជ្ញាធរមិនបានរារាំងពួកគេក្នុងការប្រារព្ធទិវានេះទេដោយគ្រាន់តែផ្ដល់ដំណឹងហាមិនអោយពលរដ្ឋជួបជុំគ្នាច្រើនក្រោមហេតុផលទប់ស្កាត់ជំងឺ COVID-19 លោកក្រាំងតុលាបន្ថែមថាក្រុមជនជាតិដើមភាគតិចបានស្នើរដ្ឋាភិបាលឲ្យការពារសុវត្ថិភាពដីធ្លីជាប្រធានបទសំខាន់ពីព្រោះការរំលោភដីធ្លីនិងភាពយឺតយ៉ាវក្នុងការចុះបញ្ជីដីសម្បត្តិភាពជាបញ្ហាប្រឈមធ្ងន់ធ្ងរមិនទាន់ដោះស្រាយឲ្យដាច់ស្រឡះក្នុងរយៈពេលជាច្រើនឆ្នាំកន្លងទៅនេះលោកថាប្រការនេះបានផ្ដល់ឱកាសឲ្យអ្នកមានអំណាចរំលោភដីធ្លីសហគមន៍និងបំពានដីអភិរក្សរាប់ពាន់ហិកតាប៉ះពាល់សិទ្ធិជនជាតិដើមភាគតិចធ្ងន់ធ្ងរចំពោះការគោរពសិទ្ធិជនជាតិដើមភាគយើងឃើញថាមានច្បាប់ហូរហែមានការលើកទឹកចិត្តហូរហែប៉ុន្តែអាជ្ញាធរមូលដ្ឋាននៅតែមានការគៀបសង្កត់នៅតែមានការរារាំងនៅតែមានការបំផិតបំភ័យគម្រាមកំហែងពន្ធលោកក្រាំងតុលាបន្ថែមទៀតថាជនជាតិដើមភាគតិចជាច្រើនអ្នកបានស្លៀកពាក់ប្រពៃណីជួបជុំគ្នានៅឃុំប៊ូស្រាឃុំដាក់ដាំនិងស្រុកកោះញែកបង្ហាញសារនៅក្នុងបដាស្នើរដ្ឋាភិបាលនិងអាជ្ញាធរខេត្តមណ្ឌលគិរីឲ្យធានាការពារសិទ្ធិដីធ្លីធនធានធម្មជាតិនិងប្រពៃណីវប្បធម៌របស់ជនជាតិដើមភាគតិចដែលកំពុងរងការរំលោភបំពានធ្ងន់ធ្ងរពីសំណាក់បុគ្គលមានអំណាចជាពិសេសពីមន្ត្រីធំធំក្នុងជួររដ្ឋាភិបាលប្រធានបណ្ដាញសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីអ្នកស្រីផ្លឹកភិរមមើលឃើញថាការរំលោភដីធ្លីគឺជាក្តីកង្វល់យ៉ាងខ្លាំងដែលជនជាតិដើមភាគតិចគ្រប់តំបន់រងផលប៉ះពាល់និងប៉ះទង្គិចជាមួយបុគ្គលមានអំណាចនិងមន្ត្រីរាជការដែលបានរំលោភសិទ្ធិរបស់ពួកគេហេតុដូច្នេះពួកគេចង់ឲ្យរដ្ឋាភិបាលបង្ហាញចំហច្បាស់លាស់ក្នុងការការពារផលប្រយោជន៍របស់ជនជាតិដើមភាគតិចឥឡូវដូចជានៅអូរៀងមានភ្នំប្រវត្តិសាស្ត្រឬក៏ភ្នំអរិយច្រើនត្រូវបានតែងលក់អញ្ចឹងណាប្រពៃណីវប្បធម៌ពួកខ្ញុំគឺតំបន់អរិយតំបន់កាប់ខ្មោចតែងខ្លះក៏គឺស្ដាញ់ហើយដូចជាយើងធ្វើរៀនយន្តហោះថ្មីៗនេះក៏បានតម្រៀនឯកាប់ខ្មោចដែរហើយនឹងឲ្យយើងឃើញថាសុខភាពដីធ្លីសម្រាប់2ឆ្នាំនេះគឺប្រវត្តិមែនតើអញ្ចឹងយើងកាត់ថាយើងយកវិធានប័ត្រហ្នឹងដើម្បីឲ្យរៀនថាបានហើយនឹងវាស្របនឹងពេលដែលខាងក្រសួងគណៈកម្មការវង្វេងដីធ្លីហ្នឹងគេធ្វើឆ្នាំនេះតែអញ្ចឹងណាឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យសាលាខេត្តមណ្ឌលគិរីគឺលោកសុកសេរាមានប្រសាសន៍ថាអាជ្ញាធរខេត្តមិនបានហាមឃាត់ការប្រព្រឹត្តវិនិច្ឆ័យរបស់ជនជាតិដើមភាគតិចនោះទេលើកលែងតែពលរដ្ឋធ្វើខុសពីគោលការណ៍របស់រដ្ឋាភិបាលនិងក្រសួងអភិវឌ្ឍជនបទលោកថាស្ទើរជារៀងរាល់ឆ្នាំអាជ្ញាធរខេត្តតែងចូលរួមគាំទ្រការប្រព្រឹត្តវិនិច្ឆ័យនេះបាទធ្វើប្រព្រឹត្តតាមច្បាប់តាមគោលការណ៍មិនមានអីត្រូវហាមឃាត់ទេលើកលែងតែធ្វើខុសពីនំខុសពីគោលការណ៍ដែលរដ្ឋាភិបាលបានណែនាំក៏ដូចជាក្រសួងអភិវឌ្ឍន៍ជនបទអីចឹងគេណែនាំមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តមណ្ឌលគិរីលោកអៀងមេងលីសង្កេតឃើញថាពលរដ្ឋលើកយកប្រធានបទការពារសុវត្ថិភាពដីធ្លីគឺជាចំណុចរសើបនិងដ៏សំខាន់មួយ
ដែលរដ្ឋាភិបាលគួរតែពង្រឹងសមត្ថភាពដោះស្រាយឲ្យមានប្រសិទ្ធភាពព្រោះចំនួនដីធ្លីនៅតែកើតមានច្រើនដោះស្រាយមិនចេញប៉ះពាល់ជីវភាពសេដ្ឋកិច្ចនិងសិទ្ធិជាមូលដ្ឋានរបស់ជនជាតិដើមភាគតិចជាប្រព័ន្ធខ្ញុំជីវិតាអាស៊ីសេរីលោកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មានពីវិស័យអប់រំវិញម្ដងសិស្សជាង300នាក់រៀននៅសាលាអង់គ្លេសអន្តរជាតិ King's Lies នៅក្នុងរាជធានីភ្នំពេញប្រតិកម្មចំពោះអ្នកគ្រប់គ្រងសាលាមួយនេះថាមិនបានផ្ដល់សំណងសមរម្យក្រោយពីសាលាប្រកាសបិទទ្វារកាលពីពេលថ្មីៗនេះពួកគេអះអាងថាគណៈគ្រប់គ្រងសាលាមួយនេះមិនបានបង្ហាញមុខបកស្រាយឲ្យបានច្បាស់លាស់នោះទេលោកទីនសការីយ៉ាមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះសិស្សជាង300នាក់រស់នៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាឲ្យដឹងនៅថ្ងៃទី9សីហាថាពួកគេកំពុងនាំគ្នាផ្ដិតមេដាយប្តឹងនាយកសាលាឯកជនមួយឈ្មោះហ៊ូចម្រើនទៅមន្ទីរអប់រំរាជធានីភ្នំពេញនិងស្ថាប័នពាក់ព័ន្ធឲ្យជួយរកយុត្តិធម៌បន្ទាប់ពីសាលាបានប្រកាសបិទទ្វារដោយមិនផ្ដល់សំណងត្រឹមត្រូវតាមសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនក្រុមសិស្សានុសិស្សទាមទារឲ្យនាយកសាលាចេញមកបកស្រាយឲ្យបានច្បាស់លាស់នឹងទទួលខុសត្រូវក្នុងការផ្ដល់ប្រាក់ដល់ពួកគេបានបង់ថ្លៃសាលាជូនពួកគេវិញតំណាងសិស្សមួយរូបកញ្ញាជីលីដាដឹងថាពួកគេមិនសុខចិត្តទេព្រោះគណៈគ្រប់គ្រងសាលាបានគេចវេះមិនបង្ហាញខ្លួនដោះស្រាយជូនកញ្ញាអះអាងថាបានបង់ថ្លៃសាលាចំនួន324ដុល្លារទៅឲ្យសាលាដើម្បីសិក្សារយៈពេល4ត្រីមាសតែកញ្ញាសិក្សាបានតែរយៈពេល1ខែប៉ុណ្ណោះសាលាបានបិទទ្វារហើយសាលាបានប្រគល់ប្រាក់ជូនកញ្ញាវិញត្រឹមតែ100ដុល្លារប៉ុណ្ណោះកញ្ញាបន្តថាសិស្សភ័យច្រើនមិនទទួលយកបានទេហើយត្រៀមប្តឹងទៅស្ថាប័នពាក់ព័ន្ធឲ្យជួយអន្តរាគមន៍ដោះស្រាយជូនខាងសាលាអត់ចេញមុខមកស្រាយឲ្យច្បាស់លាស់ជាផ្លូវការគាត់ខំមកម្ដងម្នាក់ហើយពុំមានអត់ច្បាស់លាស់ហើយទៅសម្រាប់ខ្ញុំផ្ទាល់គឺគាត់ខំមកថាឲ្យខ្ញុំនឹងយក10ដុល្លារនិយាយទៅគាត់ធ្វើមកនិយាយឲ្យប្រុសឲ្យខ្ញុំប្រុសទទួលយក10ដុល្លារតែខ្ញុំអត់ទទួលទេបងខ្ញុំអត់សុខចិត្តខ្ញុំចង់ឲ្យនាយកសាលានឹងចេញមុខមកស្រាយជាផ្លូវការខ្ញុំមានទៀកគម្រាមទៀតគាត់ថាបើសិនខ្ញុំហ៊ានតវ៉ាហ៊ានតែទៅប្រមូលឃ្លៀបគាត់ថាខ្ញុំនឹងអាចខូចអនាគតទៀតបងតំណាងសិស្សម្នាក់ទៀតរស់នៅខេត្តកំពង់ស្ពឺគឺលោកហ៊ួនតុងឲ្យដឹងដែរថាសិស្សជាង300នាក់ភ័យច្រើនបង់លុយចំនួន324ដុល្លារសិក្សារយៈពេល4ត្រីមាសក៏ប៉ុន្តែពួកគេភ័យច្រើនមិនបានសិក្សាតាមកាលកំណត់នោះទេដោយសិស្សខ្លះមិនបានរៀនខ្លះទៀតរៀនបានមួយខែហើយសាលាក៏ប្រកាសខ្សែធនកាលពីថ្ងៃទី3សីហានេះលោកសង្ស័យថាសាលាឯកជនមួយនេះមានចេតនាឆោបបោកពួកគេក្រំលេះប៉ះពាល់ពីជំងឺ COVID-19 ក្នុងពេលបុគ្គលិកសាលានេះមិនបានអនុវត្តដោយការសន្យានៅចំពោះមុខសិស្សទង្វើសាលានឹងគឺបោកប្រាស់សិស្សបងពួកអីទីទៅគឺពេលដំបូងសាលាបាននិយាយថាដល់ពេលដែលយើងចូលឈ្មោះចូលរៀនយើងអត់មានលុយអញ្ចឹងខ្វះលុយអញ្ចឹងគាត់និយាយថាយើងអាចទៅរកបងប្អូនអីអញ្ចឹងឲ្យខ្ចីលុយធ្វើម៉េចឲ្យតែបានលុយមកបង់សាលាគាត់ហើយបន្ទាប់ពីគាត់បាត់សាលាហើយគាត់បែរជាមកនិយាយវិញថាចុះណៃអត់យល់ពីសាលាខ្សែធនហើយទៅទីទៅគឺសិស្សទាំងអស់ហ្នឹងកាន់តែសឹកចិត្តពួរសាលាបាត់ហើយអត់សងសំណងមិនសមរម្យហើយគាត់លក្ខណៈបោកបញ្ឆោតសិស្សសាលាបង្រៀនភាសាអង់គ្លេសអន្តរជាតិ The King's Lie International School មានទីតាំងស្ថិតនៅសង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញសិស្សានុសិស្សអង្គការនយោគគ្រប់គ្រងសាលានេះឈ្មោះហ៊ូចម្រើនដល់បច្ចុប្បន្នធ្វើការនៅក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិសាលានេះក្រោយពីប្រកាសបិទទ្វារបានផ្ដល់ដំណឹងឲ្យសិស្សានុសិស្សមកការិយាល័យភ្ជាប់វិក័យប័ត្របង់ប្រាក់ដើម្បីឲ្យសាលាផ្ដល់ប្រាក់សំណងជាក់ស្ដែងក្រុមសិស្សានុសិស្សអង្គការលុយដល់សាលាប្រមូលបានពីពួកគេសរុបប្រមាណជា100,000 ដុល្លារអសីសរៃមិនអាចតតនយោសាលាហ៊ូចម្រើនដើម្បីសុំការបំភ្លឺរឿងនេះបានឡើយទេកាលពីថ្ងៃទី9សីហារីឯអ្នកនាំពាក្យក្រសួងអប់រំលោករស់សុវិចាមានប្រសាសន៍ថាក្រសួងមិនទាន់ទទួលដំណឹងនេះឡើយទេលោកថាករណីនេះអាណាព្យាបាលសិស្សអាចពិភាក្សាដោយទ្វេភាគីជាមួយតំណាងគ្រឹះស្ថានសិក្សាឯកជនហើយមន្ត្រីអប់រំមានភារកិច្ចចូលរួមសម្របសម្រួលដោះស្រាយបញ្ហានេះជូនតកតងទៅនឹងការងារខាងលើនេះគឺគួរមានការសម្របសម្រួលទ្វេភាគីរវាងគ្រឹះស្ថានសិក្សាឯកជនហើយនឹងសំណាក់មាតាបិតាប្រកបដោយសន្តិវិធីជាពិសេសនៅក្នុងបរិបទ COVID-19 ចំពោះមុខនេះនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសុនជ័យបញ្យលថាគ្រឹះស្ថានសិក្សាឯកជនគឺជាស្ថាប័នឯកជនមុននឹងដំណើរការអាជីវកម្មរបស់ខ្លួនរដ្ឋតម្រូវឲ្យតម្កល់ប្រាក់ទុកសម្រាប់ត្រៀមបង្ការហានិភ័យនានាហេតុនេះលោកថាការប្រកាសបិទទ្វាររបស់សាលាមួយនេះគួរតែដោះស្រាយបញ្ហាដែលនៅសេសសល់ឲ្យចប់សព្វគ្រប់ហើយក្រសួងអប់រំមានតួនាទីចូលរួមដោះស្រាយឲ្យបានត្រឹមត្រូវ
ខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីនៅក្នុងរយៈពេល7ខែដើមឆ្នាំ2020នេះស្របពេលដែលពិភពលោកកំពុងជួបវិបត្តិធ្ងន់ធ្ងរដោយសារតែវិបត្តិជំងឺ COVID-19 ការនាំចេញអង្ករចេញពីកម្ពុជាទៅទីផ្សារអឺរ៉ុបបានកើនឡើងគួរឲ្យកត់សម្គាល់គឺកើនឡើងជិត 38% នេះបើតាមការបំភ្លឺរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃទី9ខែសីហាប៉ុន្តែមន្ត្រីជំនាញកសិកម្មថាការកើនឡើងនេះគឺដោយសារតែពលរដ្ឋនៅក្រៅប្រទេសនាំគ្នាទិញស្បៀងទុកព្រោះខ្លាចខ្វះខាតពេលមានវិបត្តិបែបនេះលោកអ្នកនាងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីរដ្ឋាភិបាលទើបបានដាក់ចេញគោលនយោបាយផ្ដល់ប្រាក់ឧបត្ថម្ភ 50,000 រៀលសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌដល់មន្ត្រីរាជការតើពលរដ្ឋរស់នៅក្នុងសហគមន៍ក្រីក្រយល់ឃើញយ៉ាងណាចំពោះគោលនយោបាយនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមេត្រីព័ត៌មានតកតងនឹងជំងឺ COVID-19 វិញម្ដងក្រសួងសុខាភិបាលរកឃើញស្ត្រីចំនួន2នាក់ទៀតកើតជំងឺ COVID-19 ក្នុងនោះមានស្ត្រីខ្មែរម្នាក់នៅក្នុងក្រុមកងរក្សាសន្តិសុខអង្គការសហប្រជាជាតិមួកខៀវនិងម្នាក់ទៀតជាស្ត្រីជនជាតិកាណាដាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលកាលពីថ្ងៃទី9ខែសីហាម្សិលមិញថាស្ត្រីខ្មែរដែលមានវ័យ27ឆ្នាំម្នាក់នៅក្នុងក្រុមមួកខៀវបានត្រឡប់មកពីប្រទេសម៉ាលីហើយត្រូវរកឃើញថាមានជំងឺ COVID-19 ក្នុងការធ្វើតេស្តលើកទី5ហើយពេលនេះស្ត្រីរូបនោះកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកនៅក្នុងក្រុងតាខ្មៅចំណែកស្ត្រីមានជំងឺម្នាក់ទៀតគឺជាជនជាតិកាណាដាអាយុ41ឆ្នាំធ្វើដំណើរជាមួយកូន2នាក់មកពីប្រទេសអ៊ុយបេគីស្ថានកាត់តាមឌូបៃនិងប្រទេសកូរ៉េខាងត្បូងហើយបច្ចុប្បន្នកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្រសួងសុខាភិបាលដដែលឲ្យដឹងទៀតថាក្នុងជើងហោះហើរនោះមានអ្នកដំណើរចំនួន94នាក់ហើយអ្នកដែលមានលទ្ធផលតេស្តអវិជ្ជមានត្រូវដាក់ឲ្យធ្វើចត្តលិស័កនៅតាមទីតាំងមួយចំនួនក្នុងនោះកូនរបស់ស្ត្រីជនជាតិកាណាដាត្រូវគេដាក់នៅក្នុងលំនៅឋានមួយក្នុងរាជធានីភ្នំពេញជាមួយគ្នានេះក៏មានបរិសជនជាតិខ្មែរ2នាក់បានជាសះស្បើយដែលអ្នកទាំងពីរស្ថិតនៅក្នុងចំណោមអ្នកធ្វើដំណើរមកពីប្រទេសប៉ាគីស្ថានគិតត្រឹមថ្ងៃទី8ខែសីហាកម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន246នាក់ក្នុងនោះព្យាបាលឲ្យសះស្បើយចំនួន217នាក់និងកំពុងសម្រាកព្យាបាលចំនួន31នាក់និងពុំមានករណីស្លាប់នោះទេបាទទោះជាយ៉ាងនេះក្តីក្រសួងសុខាភិបាលបន្តអំពាវនាវដល់ពលរដ្ឋឲ្យប្រុងប្រយ័ត្ននិងអនុវត្តអនាម័យឲ្យបានជាប់ជានិច្ចលោកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់អាស៊ីសេរីជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោករដ្ឋសារភាពស្ងៀមស្ងាត់មិនបកស្រាយអ្វីទាំងអស់រឿងប្រើប្រាស់នាឡិកាដៃតម្លៃរាប់លានដុល្លារខណៈមានការរិះគន់ថានាឡិកាដៃនេះអាចជាប់ពាក់ព័ន្ធនឹងអំពើពុករលួយអ្នកវិភាគនិងអ្នកឃ្លាំមើលបញ្ហាសង្គមយល់ថាការរក្សាភាពស្ងៀមស្ងាត់បែបនេះក៏ព្រោះតែពួកគេគ្មានលេសសំរុំលោកសេកបណ្ឌិតរៀបការអំពីរឿងនេះខុសពីសពមួយដងនៅពេលដែលមានការរិះគន់ឬចោទប្រកាន់ធ្ងន់ធ្ងរពីអ្វីមួយជាទូទៅលោកហ៊ុនសែនតែងតែចេញមុខប្រតិកម្មភ្លាមភ្លាមក៏ប៉ុន្តែករណីប្រជាពលរដ្ឋរិះគន់លោកអំពីការប្រើប្រាស់នាឡិកាដៃតម្លៃរាប់លានដុល្លារនៅពេលនេះលោកហ៊ុនសែនបែរជារក្សាភាពស្ងៀមស្ងាត់ហើយសូម្បីតែមន្ត្រីរបស់លោកក៏មិនហ៊ានមុខបកស្រាយអ្វីដែរអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបដដែលដដែលថាការប្រើប្រាស់នាឡិកានោះគឺរឿងឯកជនភាពរបស់លោកនាយករដ្ឋមន្ត្រីដូច្នេះលោកសូមមិនបកស្រាយអ្វីលើសពីនេះឡើយខ្ញុំមិនអាចនិយាយលើសពីនឹងបានទេពាក់ព័ន្ធដល់ឯកជនភាពហើយនឹងប៉ះពាល់ដល់សិទ្ធិបុគ្គលទាំងទេទោះបីបងប្អូនចង់ដឹងយ៉ាងណាក៏ខ្ញុំមិននិយាយថាចំពោះមន្ទិលសង្ស័យថាលោកហ៊ុនសែនបានទទួលនាឡិកាដៃពីមហាសេដ្ឋីនិងជាអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីនវ័តនោះលោកសុកអេសានថាលោកមិនបានដឹងនោះទេទោះយ៉ាងណាលោកសុកអេសានធ្លាប់បានប្រាប់អស៊ីសេរីថានាឡិកាដៃដ៏ប្រណិតនោះ
អាចជាកាដូរបស់មហាសេដ្ឋីណាមួយហើយមេប៉ារបស់លោកស័កសមក្នុងការប្រើប្រាស់របស់មានតម្លៃប្រភេទនេះអាស៊ីស្រីនៅពុំទាន់អាចតតងមហាសេដ្ឋីថៃលោកថាក់ស៊ីនដើម្បីឆ្លើយតបអំពីបញ្ហានេះបានទេចំណែកប្រធានអង្គភាពអ្នកណែនាំរដ្ឋាភិបាលលោកផៃស៊ីផានក៏បានលើកឡើងស្រដៀងគ្នានឹងលោកសុកអ៊ីសានដែរថាលោកមិនអាចឆ្លើយតបអ្វីបានទេអំពីរឿងនាឡិកាដៃរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះព្រោះលោកចាត់ទុកថាជារឿងឯកជនខ្ញុំអត់ដឹងថាគាត់មាននាឡិកាហ្នឹងទី1ហើយតើនាឡិកាហ្នឹងបាក់មានហ្នឹងដោយសារអីចាអត់ដឹងអីខ្ញុំឆ្លើយកាណាហ្នឹងសុំទោសអាហ្នឹងជារឿងឯកជនទេកាលពីថ្ងៃទី28ខែកក្កដាបណ្ដាញព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតឈ្មោះថា Vice បានចេញផ្សាយអត្ថបទមួយថាលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសក្រីក្រមួយមានប្រាក់ខែត្រឹម10លានរៀលឬប្រមាណ2500ដុល្លារអាមេរិកនោះបែរជាមាននាឡិកាដៃប្រណិតជាច្រើនគ្រឿងក្នុងតម្លៃរាប់លានដុល្លារសារព័ត៌មានអន្តរជាតិដដែលនេះសរសេរយ៉ាងលម្អិតថានាឡិកាដៃដ៏ប្រណិតមួយគ្រឿងថ្មីទៀតដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងពាក់នៅក្នុងពេលថ្មីៗនេះគឺជាប្រភេទនាឡិកាដៃម៉ាក Patek Philippe ផលិតនៅប្រទេសស្វីសក្នុងអំឡុងឆ្នាំ2014ដល់ឆ្នាំ2016មានតម្លៃ1លាន2សែនដុល្លារហើយបច្ចុប្បន្ននាឡិកាប្រភេទនេះមានតម្លៃដល់3លានដុល្លារនៅពេលដែលគេដាក់ដេញថ្លៃនាឡិកានេះគឺផលិតចេញពីមាសពណ៌សហើយរចនាដោយដៃយ៉ាងពិសេសជាមួយគ្នានេះគេក៏ប្រទះឃើញថាលោកនាយករដ្ឋមន្ត្រីធ្លាប់ពាក់នាឡិកាដៃជាច្រើនដែលមានតម្លៃសរុបដល់ទៅ9លានដុល្លារក្នុងនោះក៏មាននាឡិកាដៃម៉ាក Richard Mille ដែលជានាឡិកាដៃប្រភេទកម្រគឺមានតែចំនួន55គ្រឿងនៅលើពិភពលោកប៉ុណ្ណោះក្រោយការចុះផ្សាយអត្ថបទនេះប្រជាពលរដ្ឋមួយចំនួនបានបញ្ចេញមតិថាជារឿងអាម៉ាស់បំផុតដែលលោកហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីនៃប្រទេសក្រីក្រមួយបែរជាមានលទ្ធភាពប្រើប្រាស់នាឡិកាដៃតម្លៃរាប់លានដុល្លារពួកគេសង្ស័យថានាឡិកាដៃនេះបានមកពីអំពើពុករលួយអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខលើកឡើងថាការដែលលោកហ៊ុនសែននិងមន្ត្រីរបស់លោកមិនបកស្រាយលម្អិតរឿងនាឡិកាដៃតម្លៃខ្ពស់កប់ពពកនេះក៏ព្រោះតែពួកគេគ្មានលេសសំរុំដើម្បីកុហកប្រជាពលរដ្ឋនោះទេដូច្នេះពួកគេនៅស្ងៀមល្អជាងនិយាយលោកកឹមសុខបន្តថាភាពមានបាននិងភាពហ៊ឺហារបស់លោកហ៊ុនសែនក្នុងនាមជាមេដឹកនាំប្រទេសក្រីក្រមួយមិនអាចចាត់ទុកជារឿងសាមញ្ញនិងរឿងឯកជននោះទេប៉ុន្តែលោកជឿថាវាអាចកើតចេញពីអំពើពុករលួយជាច្រើនប្រភពបន្ថែមពីលើនេះទៀតលោកយល់ថាគ្មានកាដូឯណាមានតម្លៃរាប់លានដុល្លារនោះទេប្រសិនបើគ្មានការដោះដូរជាសម្បត្តិណាមួយរវាងលោកហ៊ុនសែននិងម្ចាស់នាឡិកាដៃនោះគ្មានអ្នកជំនួយណាដែលប្រគល់នៅអំណោយរាប់លានដុល្លារហើយមិនទទួលបានការអនុគ្រោះណាមួយពីមេដឹកនាំជាតិណាមួយទេបើអញ្ចឹងគេចេះតែឲ្យអ្នកនេះអ្នកនោះគ្រប់គ្នាហើយនេះមិនមែនជារឿងឯកជនទេប៉ុន្តែគឺជាការប្រើតួនាទីខុសក្នុងឈ្មោះគាត់ជាអ្នកដឹកនាំជាតិធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់ជាតិនិងបំផ្លាញផលប្រយោជន៍របស់ប្រទេសជាតិរឿងទាំងអស់នេះក្នុងន័យច្បាស់ទោះបីជាប្រទេសណាក៏ដោយគេត្រូវតែមានការស៊ើបអង្កេតនៅប្រទេសប្រជាធិបតេយ្យធំធំកុំថាដល់រាប់លានដុល្លារមានភាពមិនប្រក្រតីតែបន្តិចបន្តួចក្នុងបរិមាណរាប់ពាន់ដុល្លារណាគឺគេស៊ើបអង្កេតលៀមគេបន្ទុកឲ្យនៅយូរទេពីព្រោះវាប៉ះពាល់ដល់ដំណើរនៃការអនុវត្តច្បាប់នៃការអភិវឌ្ឍស្រុកគេអំពើពុករលួយនេះគឺជាមេរោគសំខាន់ណានៅក្នុងការបំផ្លាញការអភិវឌ្ឍជាតិឥឡូវហើយគេត្រូវតែទប់ស្កាត់តាកតងនឹងភាពមិនប្រក្រតីនៃការប្រើប្រាស់នាឡិកាដៃតម្លៃរាប់លានដុល្លារនេះស្ថាប័នមួយចំនួនដែលបង្កើតឡើងសម្រាប់ប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយมันបានប្រកាសពីវិធានការស៊ើបអង្កេតនោះទេអាស៊ីសេរីបានព្យាយាមតាក់ទងតាមទូរស័ព្ទជាច្រើនលើកទៅប្រធានអង្គភាពប្រជាអង្គភាពពុករលួយលោកអោមយិនទៀងដែលជាមនុស្សចំណិតយូរមកហើយរបស់លោកហ៊ុនសែននិងប្រធានគណៈកម្មការទី10នៃរដ្ឋសភាគឺគណៈកម្មការអង្កេតបោះសម្អាតនិងប្រជាអង្គភាពពុករលួយលោកប៉ែនស៊ីបនប៉ុន្តែទូរស័ព្ទចូលត្រូវបានផ្ដាច់ទៅវិញជាបន្តបន្ទាប់ចំណែកសមាជិកក្រុមប្រឹក្សាជាតិប្រជាអង្គភាពពុករលួយពីររូបទៀតគឺរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកកៅរិទ្ធនិងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកៅរមីក៏មិនទទួលទូរស័ព្ទដែរអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខថ្លែងថាក្រមមេដឹកនាំស្ថាប័នដែលមានទូរនីតិប្រយុទ្ធប្រឆាំងនៅអំពើពុករលួយទាំងនោះគឺសុទ្ធសឹងតែជាមនុស្សចំណិតរបស់លោកហ៊ុនសែននិងត្រូវបានតែងតាំងដោយលោកហ៊ុនសែនដូច្នេះលោកយល់ថាការតវ៉ាទាមទាររបស់សាធារណជនឲ្យបើកការស៊ើបអង្កេតគឺទំនងជាមិនអាចមានប្រសិទ្ធភាពនោះទេដោយសារតែបច្ចុប្បន្ននេះអំណាចគ្រប់គ្រងគ្រប់បែបយ៉ាងកំពុងស្ថិតនៅក្នុងដៃរបស់លោកហ៊ុនសែន
សូម្បីតែបណ្ដាញសារព័ត៌មានក្នុងស្រុកក៏ដោយចុះបទអំពើពុតរួយគឺជាបទអក្រក់ទាល់តែមានការស៊ើបអង្កេតឆ្លងកាត់តុលាការមួយយុត្តិធម៌បាត់លាស់ត្រឹមត្រូវហើយដើម្បីឆ្លងកាត់តុលាការដែលមានភាពយុត្តិធម៌ច្បាស់លាស់ត្រឹមត្រូវហ្នឹងវាទាល់តែប្រទេសយើងវិលទៅកាន់ប្រជាធិបតេយ្យដូច្នេះខ្ញុំគិតថាជាទួលនីតិរបស់ប្រជាពលរដ្ឋនៅពេលនេះដើម្បីប្រើសិទ្ធិរបស់ខ្លួនជំរុញឲ្យមានការផ្លាស់ប្ដូរទៅកាន់ប្រជាធិបតេយ្យដែលអាចមានតុលាការមួយឯករាជ្យត្រឹមត្រូវធ្វើការស៊ើបអង្កេតឲ្យបានច្បាស់លាស់តាមច្បាប់ប្រឆាំងអំពើពុករលួយគឺមន្ត្រីរាជការស៊ីវិលតាមក្រសួងស្ថាប័នរដ្ឋចាប់ពីប្រធាននាយកដ្ឋានយោធានគរបាលមន្ត្រីតុលាការនិងអ្នកដែលត្រូវបានតែងតាំងពីការបោះឆ្នោតរួមមានសមាជិកព្រឹទ្ធសភារដ្ឋសភារដ្ឋាភិបាលនិងក្រុមប្រឹក្សាខេត្តក្រុងស្រុកខណ្ឌក្រុមប្រឹក្សាសង្កាត់ត្រូវជាប់កាតព្វកិច្ចប្រកាសទ្រព្យសម្បត្តិនិងបំណុលក្នុងរយៈពេល2ឆ្នាំម្ដងការប្រកាសទ្រព្យសម្បត្តិនិងបំណុលនេះតាមបីទប់ស្កាត់អំពើពុករលួយនិងតាមដានភាពស្អាតស្អំរបស់មន្ត្រីរាជការសាធារណៈអ្នកតាមដានបញ្ហាសង្គមនិងនយោបាយគឺព្រះតេជគុណយុហុតខេមចារោដែលកំពុងគង់នៅប្រទេសបារាំងមានធរណីការថាក្នុងនាមជាមេដឹកនាំប្រទេសក្រីក្រមួយប៉ុន្តែមានទ្រព្យសម្បត្តិមហាសាលខុសប្រក្រតីនិងប្រាប្រាស់គ្រឿងអលង្ការដ៏ប្រណិតនិងមានតម្លៃខ្ពស់បែបនេះគឺមិនអាចចាត់ទុកថាជារឿងឯកជននោះទេព្រះតេជគុណមានមន្ទិលថាគំនោទ្រព្យសម្បត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺបានមកពីភាពមិនសុចរិតត្រឹមត្រូវតាមផ្លូវច្បាប់នោះទេប្រជាជនបន្តថាប្រសិនបើមេដឹកនាំប្រទេសដែលមានប្រវត្តិហេតុធរបំរើប្រជារាស្ត្រនិងប្រទេសជាតិដោយស្មោះត្រង់មែននោះមិនគួរសប្បាយត្រេកអរជាមួយនឹងទ្រព្យសម្បត្តិទាំងនោះឡើយហើយប្រសិនបើនាឡិកាដៃខ្ពស់រាប់លានដុល្លារនោះគឺជាកាដូរបស់នរណាម្នាក់ក៏ដោយគួរតែលះបង់សម្រាប់បំរើផលប្រយោជន៍សាធារណៈបើយើងចង់ធ្វើនយោបាយអ្នកនយោបាយអ្នកដឹកនាំអីហ្នឹងកុំគិតពីរឿងទ្រព្យសម្បត្តិចំណពយើងធ្វើអ្នកជំនួយធ្វើអីរបស់រអីដទៃទៀតនោះគេធ្វើជាសេដ្ឋីធ្វើជាអីមហាសេដ្ឋីអីបានណាបងប្អូនប៉ុន្តែអ្នកនយោបាយមិនត្រូវគិតគូរពីរឿងទ្រព្យសម្បត្តិទេបងប្អូនហ្នឹងហើយហ្នឹងខុសតែម្ដងហ្នឹងហើយយើងត្រូវនិយាយគ្នាឲ្យស្ដាប់គ្នាបានឲ្យច្បាស់ឲ្យបងប្អូនគួរតែមានច្បាប់និយាយពីរឿងហ្នឹងហើយត្រូវអនុវត្តឲ្យបានមើលម៉ាត់បងប្អូនអាត្មាថាគណៈបកណាក៏ដោយគួរតែដាក់វិន័យនឹងតាំងពីដំបូងនៅឆ្នាំ2011លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសទ្រព្យសម្បត្តិជាសម្ងាត់ទៅអង្គភាពប្រជាអង្គភាពពុករលួយដោយមិនបង្ហាញសាធារណៈនោះទេកាលនោះលោកនាយករដ្ឋមន្ត្រីបានប្រកាសថាលោកមិនមានប្រភពចំណូលអ្វីផ្សេងទៀតនោះទេក្រៅពីប្រាក់បៀវត្សចំនួន4,600,000 រៀលឬស្មើប្រមាណ$2,500ក្នុងមួយខែទោះយ៉ាងណាកាលពីឆ្នាំ2016អង្គការឃ្លាំមើលពិភពលោកហៅថា Global Witness បានចេញផ្សាយរបាយការណ៍មួយដែលបង្ហាញថាត្រកូលហ៊ុនកំពុងក្តោបក្តាប់សេដ្ឋកិច្ចធំធំរបស់កម្ពុជាដោយអំពើពុករលួយរំលោភអំណាចនិងរំលោភសិទ្ធិមនុស្សដើម្បីការពារអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរបាយការណ៍នោះក៏រកឃើញថាគ្រួសារត្រកូលហ៊ុនបានកាន់កាប់ផ្ទាល់ឬកាន់កាប់ដោយផ្នែកក្នុងក្រុមហ៊ុនជាច្រើនដែលមានដើមទុនចុះបញ្ជីជាង$200,000,000សហរដ្ឋអាមេរិកហើយបានដាក់ពាក្យហ៊ុនជាមួយនឹងក្រុមហ៊ុនបរទេសដែលមានយាហោល្បីៗដូចជា Apple, Unilever, Visa, Nestle, Honda និងក្រុមហ៊ុនចំនួន114ផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាចំនួនទឹកប្រាក់ជាង$200,000,000នេះជាចំនួនទឹកប្រាក់ដែលដាក់ចេញឲ្យឃើញនៅក្នុងក្រុមហ៊ុនរបស់ត្រកូលហ៊ុនដែលបានចុះបញ្ជីក្នុងក្រសួងពាណិជ្ជកម្មប៉ុន្តែអង្គការ Global Witness អះអាងថាពួកគេមានភាគហ៊ុនច្រើនជាងនេះហើយដែលមិនប្រកាសឲ្យដឹងជាតម្លាភាពប៉ុន្តែប្រើអ្នកខ្លាញ់ខ្លាយនឹងជ្រោកក្រោមស្លាកក្រុមហ៊ុនផ្សេងៗព្រះតេជគុណយុហុតខេមចារោមានថេរដីកាថាលោកហ៊ុនសែនតែងតែប្រើវិធីនិងប្រើល្បិចកលមិនស្របច្បាប់គ្រប់បែបយ៉ាងដើម្បីក្រាញនៅក្នុងអំណាចដោយសារតែមេដឹកនាំរូបនេះដឹងខ្លួនឯងច្បាស់លាស់ណាស់ថាលោកមានកំហុសជាច្រើនហើយនឹងត្រូវប្រឈមមុខចំពោះមុខច្បាប់ប្រសិនបើលោកបាត់បង់អំណាចយ៉ាងណាក៏ដោយចុះព្រះតេជគុណយល់ថាយូរឬក៏ឆាប់គឺលោកហ៊ុនសែននឹងមិនអាចគេចផុតពីអំពើបាបរបស់លោកនោះទេព្រោះថាអំណាចពលរដ្ឋនរឯងបានដោះស្រាយបញ្ហានឹងមិនមានដំណោះស្រាយពីណាមកទេបងប្អូនពលរដ្ឋកាន់តែចេះដឹងពលរដ្ឋកាន់តែភ្ញាក់រលឹកដឹងការពិតអីទាំងអស់ហ្នឹងហើយមានចិត្តក្លាហានបំពេញករណីយកិច្ចរបស់ខ្លួនណាប្រើប្រាស់សិទ្ធិណាសេរីភាពដោយមានចែងក្នុងរដ្ឋធម្មនុញ្ញហើយឬបំរាស់ទាំងអស់គ្នាហ្នឹងបងប្អូនងើបឡើងទាំងអស់គ្នាហ្នឹងដើម្បីរយុត្តិធម៌ហើយត្រូវងើបឡើងទាំងលានអ្នកណាបងប្អូនកុំងើបម្ដង2 3អ្នកណាមិនសូវបានការអីទេបងប្អូនណាពេលជាប់តែគេនឹងបន្តែបើងើបឡើងច្រើនទៀតនេះគឺបានជោគជ័យឥតមានបញ្ហាអីទេក្រោមការដឹកនាំរបស់លោកហ៊ុនសែនជាង30ឆ្នាំមកនេះ
ភាពក្រីក្រនិងអំពើពុករលួយនៅតែចាក់ឫសយ៉ាងជ្រៅនៅក្នុងប្រទេសកម្ពុជាធនាគារពិភពលោកហៅថា World Bank បានព្យាករណ៍ថាក្នុងឆ្នាំ2020ចំនួនអ្នកក្រីក្រនៅក្នុងប្រទេសកម្ពុជាបានកើនឡើងដល់4លាននាក់ក្នុងចំណោមប្រជាពលរដ្ឋសរុបជាង15លាននាក់ចំណែកអង្គការតម្លាភាពអន្តរជាតិបានដាក់ប្រទេសកម្ពុជានៅក្នុងលំដាប់ថ្នាក់161ក្នុងចំណោមប្រទេសចំនួន180ដែលបានប្រព្រឹត្តអំពើពុករលួយយ៉ាងខ្លាំងក្លាទោះបីជាលោកហ៊ុនសែននិងមន្ត្រីរបស់លោកសុទ្ធតែចាប់ផ្ដើមកសាងជីវភាពដោយបាតដៃទទេក្រៅរបបខ្មែរក្រហមហើយទទួលបានប្រាក់បៀវត្សប្រចាំខែទៀបក្ដីប៉ុន្តែមន្ត្រីភាគច្រើននៃក្រុមរបស់លោកហ៊ុនសែនសុទ្ធតែមានទ្រព្យសម្បត្តិដែលសឹងមិនគួរឲ្យជឿអ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយយល់ថាទ្រព្យសម្បត្តិទាំងនោះគឺដោយសារក្រុមលោកហ៊ុនសែនបានបង្កើតប្រព័ន្ធនយោបាយមួយដែលអាចជួយឲ្យពួកគេកាន់អំណាចបានយូរនិងផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកនោះគឺប្រព័ន្ធនយោបាយឯងជួយអញអញជួយឯងខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនឥឡូវនេះនាងជាទីមេត្រីងាកមកព័ត៌មានពីសហគមន៍ក្រីក្រវិញម្ដងពលរដ្ឋរស់នៅក្នុងសហគមន៍ក្រីក្រខ្លះចង់ឲ្យរដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភ 50,000 រៀលសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌនៅពេលខាងមុខដោយមន្ត្រីរាជការដែរអ្នកខ្លំមើលយល់ថារដ្ឋាភិបាលគួរតែចេញគោលនយោបាយនេះដើម្បីជួយឲ្យពលរដ្ឋក្រីក្រមានលទ្ធភាពទៅធ្វើបុណ្យភ្ជុំបិណ្ឌប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅជំរុញឲ្យរដ្ឋាភិបាលបង្កើតគោលនយោបាយឧបត្ថម្ភលុយសម្រាប់ជនក្រីក្រនិងអ្នកធ្វើការនៅផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្នុងឱកាសបុណ្យទានជាតិធំៗដោយមន្ត្រីរាជការដែរលោកថាបើរដ្ឋាភិបាលដាក់ចេញគោលនយោបាយនេះនឹងជួយលើកកម្ពស់ជីវិតរបស់អ្នករស់នៅក្នុងសហគមន៍ក្រីក្រឲ្យបានចូលរួមក្នុងពិធីបុណ្យសាសនាខ្ញុំគិតថា 50,000 រៀលបើសិនជារដ្ឋជួយវាជាចំណុចសំខាន់ពីព្រោះមនុស្សឥឡូវកំពុងអត់សេដ្ឋកិច្ចធ្លាក់ចុះប្រាក់ចំណូលធ្លាក់ចុះមនុស្សកំពុងខ្វះខាតលុយចាយប្រចាំថ្ងៃបើសិនបាន 50,000 រៀលហើយណាក៏គាត់ជួយដោះទល់បានមួយគ្រាក្នុងរយៈពេលមួយអាទិត្យពីរអាទិត្យផងដែរសម្រាប់អ្នកដែលអត់ខ្លាំងដូចអ្នកចាយអ្នកដែលរស់នៅក្នុងស្ថានក្រុមអីហ្នឹងសំណើនេះគឺនៅក្រៅពេលដែលរដ្ឋាភិបាលប្រកាសថានឹងផ្តល់ថវិការដ្ឋចំនួន 50,000 រៀលសម្រាប់ថ្ងៃបុណ្យភ្ជុំបិណ្ឌឲ្យមន្ត្រីរាជការទាំងអស់ទាំងមន្ត្រីនីតិបញ្ញត្តិនីតិប្រតិបត្តិតុលាការមន្ត្រីនគរបាលជាតិមន្ត្រីពន្ធនាគារយោធិននៃកងយុទ្ធពលខេមរៈភូមិន្ទមន្ត្រីរាជការនៃអាជ្ញាធរសវនកម្មជាតិមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមន្ត្រីខុទ្ទកាល័យសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ប្រធានភូមិមន្ត្រីជាប់កិច្ចសន្យាបុគ្គលិកអន្តេតនិងនិវត្តជនដែលបាត់បង់សម្បទាវិជ្ជាជីវៈក្រុមគ្រួសារនៃជនពលីនិងជនរងគ្រោះដែលជាអតីតយុទ្ធជនក៏ទទួលបានថវិកា 50,000 រៀលនៅក្នុងមួយគ្រួសារដែរអនុក្រឹត្យចេញផ្សាយកាលពីថ្ងៃទី6ខែសីហាមិនបានបង្ហាញថារដ្ឋនឹងចំណាយថវិកាចំនួនប៉ុន្មានឡើយចំពោះគោលនយោបាយឧបត្ថម្ភសាច់ប្រាក់ 50,000 រៀលនេះតែរដ្ឋាភិបាលតែងឧបត្ថម្ភលុយចំនួន 50,000 រៀលឲ្យមន្ត្រីរាជការ2ដងនៅក្នុងមួយឆ្នាំគឺសម្រាប់ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនិងសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌជារៀងរាល់ឆ្នាំកន្លងមករដ្ឋាភិបាលក៏មិនដែលបង្ហាញតួលេខពីថវិការដ្ឋដែលបានចំណាយសម្រាប់គោលនយោបាយនេះដែរខណៈតួលេខមន្ត្រីរាជការសរុបទាំងអស់គឺមានជាង200,000នាក់តែទោះជាយ៉ាងណាលោកវុនពៅស្វាគមន៍ការផ្តល់ប្រាក់ឧបត្ថម្ភលើកទឹកចិត្តដល់មន្ត្រីរាជការចំនួន 50,000 រៀលនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌនិងចូលឆ្នាំថ្មីលោកយល់ថាប្រាក់លើកទឹកចិត្តទាំងនេះបានមកពីការបង់ពន្ធរបស់ពលរដ្ឋដូច្នេះមន្ត្រីរាជការត្រូវយកចិត្តទុកដាក់នៅក្នុងការបំពេញតួនាទីដើម្បីបម្រើពលរដ្ឋការលើកទឹកចិត្តនេះជាសោតវាជាការជំរុញឲ្យមន្ត្រីរាជការទាំងអស់ត្រូវគិតថាខ្លួនជាអ្នកទទួលថវិកាពីប្រជាពលរដ្ឋពលរដ្ឋជាអ្នកបងពូនអញ្ចឹងក្នុងឱកាសនេះដែរសូមមន្ត្រីរាជការបម្រើប្រជាពលរដ្ឋដោយភាពស្មោះត្រង់ដោយមិនប្រកាន់និន្នាការឬក៏បម្រើប្រជាពលរដ្ឋទៅតាមរដ្ឋធម្មនុញ្ញដែលបានចែងអ្នកប្រកបរបររើសអេតចាយនៅទីលានចាក់សំរាមនៅក្នុងខណ្ឌដង្កោលោកស្រីសំអុលវ៉ារីប្រាប់ថាលោកស្រីក៏ចង់ឲ្យរដ្ឋាភិបាលបង្កើតគោលនយោបាយជួយឧបត្ថម្ភដល់ពលរដ្ឋក្រីក្រនៅក្នុងពិធីបុណ្យទានធំៗដែរដើម្បីឲ្យអ្នករស់នៅក្នុងសហគមន៍ក្រីក្រមានលទ្ធភាពធ្វើបុណ្យនៅតាមវត្តអារាមដែរបានទៅគាត់អបមិនបានគាត់ជួយសុខសบายចិត្តគាត់បានផ្ដល់ទៅឲ្យមន្ត្រីរាជការដែលគ